សួស្តីបងប្អូនសាសនានុសិស្សជួយចុច Subscribe ទាំងអស់គ្នាលើ Channel អាចថ្ងៃនេះលោកគ្រូក៏មានចំណេះដឹងមួយដើម្បីធ្វើការចែករំលែកជូនទៅដល់បងប្អូនតាកតងទៅនឹងរបៀបនៃការធ្វើកិច្ចការក្នុងការប្រឡងបាក់ឌុបរបស់យើងបាទអញ្ចឹងយើងត្រូវធ្វើយ៉ាងដូចម្តេចដើម្បីឲ្យលទ្ធផលនៃការប្រឡងរបស់យើងនឹងចេញមកល្អណាអាចទទួលយកបានទទួលបាននិទ្ទេសខ្ពស់បាទបងត្រូវចាំថាការប្រឡងវាមិនមែនជាការលេងសើចបាទការប្រឡងវាមិនមែនជាការលេងសើចទេដូចក្រសួងអប់រំបានចេញនៅគោលការណ៍មួយដែលបាននិយាយថាអ្នកចេះគឺជាប់បាទអញ្ចឹងពាក្យថាអ្នកចេះគឺជាប់គឺមានន័យថាទាល់តែប្អូនមានសមត្ថភាពពេញលេញទើបអាចប្រឡងជាប់ណាដោយយើងមិនបានពឹងផ្អែកទៅលើសំណៅឯកសារឬក៏ការសុបាណាមួយដើម្បីទទួលបាននៅពិន្ទុឬក៏និទ្ទេសល្អក្នុងការប្រឡងបាក់ឌុបឡើយចឹងតើប្អូនត្រូវធ្វើដូចម្តេចដើម្បីឲ្យការប្រឡងរបស់យើងទទួលបាននូវលទ្ធផលល្អឬក៏អាចជាប់បាក់ឌុបបានបាទចឹងការរៀនណាទី1លោកគ្រូសុំណែនាំប្អូនតកតងទៅនឹងការរៀនការរៀនរបស់យើងមិនមែនចាំតល់តែដល់ថ្ងៃហើយទើបប្អូនខំទេណាមិនមែនចាំតល់តែដល់ថ្ងៃប្រឡងឬក៏គៀកមែនទែនហើយទឹកដល់ចំមកហើយបងប្អូនខំទេប្អូនត្រូវគិតសារឡើងវិញហើយត្រូវផ្លាស់ប្ដូរទម្លាប់អាក្រក់ទម្លាប់នៃការធ្វើប្រហែសមួយចំនួនណាដូចជាការលេង Facebook TikTok ឬក៏លេងហ្គេមជាដើមបាទប្អូនត្រូវងាកមកចាប់អារម្មណ៍នឹងការសិក្សាណាប្អូនត្រូវចំណាយពេលវេលាក្នុងមួយឆ្នាំសិក្សាចុងក្រោយនេះដើម្បីអនាគតរបស់ប្អូនទៅថ្ងៃខាងមុខអស់មួយជីវិតណាបាទអញ្ចឹងយើងសុខចិត្តហត់មួយឆ្នាំនឹងទៀតសិនដើម្បីឲ្យយើងទទួលបាននូវលទ្ធផលល្អណាឲ្យយើងប្រឡងជាប់បាទបងប្អូនបាទអញ្ចឹងបងប្អូនត្រូវងាកមកខិតខំសិក្សាឡើងវិញធ្វើលំហាត់មើលមេរៀនស្រាវជ្រាវបន្ថែមណាកុំខ្ជិលបាទកុំហត់នឿយបាទអញ្ចឹងយើងព្យាយាមចំណាយពេលមួយឆ្នាំនេះណាតើយើងត្រូវធ្វើដូចម្តេចខ្លះនៅពេលប្រឡងណាយើងត្រូវធ្វើដូចម្តេចខ្លះនៅពេលប្រឡងជាធម្មតានៅពេលប្រឡងប្អូនប្អូនប្រកាសជាមានអារម្មណ៍ភិតភ័យនិងមានការព្រួយបារម្ភយ៉ាងខ្លាំងទៅលើការធ្វើកិច្ចការណាបាទអញ្ចឹងអារម្មណ៍នៅពេលហ្នឹងហាក់បីដូចជាពិបាកក្នុងការពិពណ៌នាណាយើងហាក់បីដូចជាព្រួយបារម្ភខ្លាំងយើងមានអារម្មណ៍ថាភ័យព្រួយខ្លាំងរៀងរំភើបញាប់ញ័រណាបាទអញ្ចឹងអារម្មណ៍នឹងកើតឡើងដោយសារអីប្អូនខ្លាចធ្វើមិនបានល្អប្អូនខ្លាចប្រឡងធ្លាក់ណាប្អូនខ្លាចអញ្ចេះខ្លាចអញ្ចោះផ្សេងផ្សេងទៀតឃើញទេបាទអញ្ចឹងប្អូនត្រូវគិតថាសកម្មភាពឬក៏អារម្មណ៍របស់ប្អូនទាំងអស់នោះគឺជាការដាក់សម្ពាធផ្លូវចិត្តរបស់ខ្លួនហើយណាដែលប្អូនកំពុងតែធ្វើឲ្យបាត់បង់នៅលើការគ្រប់គ្រងអារម្មណ៍របស់ខ្លួននិងនាំមកនូវភាពអស់ជំនឿចិត្តទៅវិញទេបាទអញ្ចឹងធ្វើដូចម្តេចគឺប្អូនត្រូវតែណាមានទំនុកចិត្តបាទអញ្ចឹងបើប្អូនចង់បានលទ្ធផលល្អប្អូនត្រូវបាទទី1គឺត្រូវមានទំនុកចិត្តលើខ្លួនឯងប្អូនកុំគិតថាទេវតាអាចជួយប្អូនបានប្អូនកុំគិតថាព្រះអាចជួយប្អូនបានប្អូនកុំគិតថាការសុបានអាចជួយប្អូនបានបាទគ្មានមធ្យោបាយណាមួយដែលអាចជួយឲ្យប្អូនប្រឡងជាប់សញ្ញាបត្របាក់ឌុបក្រៅពីខ្លួនឯងជួយខ្លួនឯងនេះទេបាទគ្មានមធ្យោបាយណាក្រៅពីខ្លួនឯងជួយខ្លួនឯងនេះទេអញ្ចឹងដើម្បីជួយខ្លួនឯងគឺប្អូនមានតែខិតខំស្វ័យសិក្សាយកចិត្តទុកដាក់ក្នុងការធ្វើកិច្ចការងារផ្សេងផ្សេងធ្វើលំហាត់ដែលប្អូនទទួលបានពីលោកគ្រូអ្នកគ្រូនៅសាលាហើយនឹងស្រាវជ្រាវបន្ថែមតែប៉ុណ្ណោះណាបាទនឹងទី1ទី2អូនត្រូវធ្វើឲ្យអារម្មណ៍ស្រស់ថ្លាពិសេសនៅកំឡុងពេលប្រឡងណាបងអូនត្រូវធ្វើឲ្យអារម្មណ៍ស្រស់ថ្លាពិសេសនៅក្នុងអំឡុងពេលប្រឡងដោយលោកគ្រូបានប្រាប់ហើយថា
ការសិក្សាយើងមិនត្រូវសម្រុករៀនក្នុងរយៈពេលខ្លីណាដោយពាក្យចាស់លោកពោថាគោដាច់ទើបធ្វើរបងដល់ថ្ងៃប្រឡងទើបខំរៀនបាទអញ្ចឹងសួរថាបងអូនចេះអីបាទអត់មានអ្វីដែលធ្វើឲ្យបងអូនចេះបានទេបើបងអូនពូកែមែនណាបើបងអូនជាមនុស្សឆ្លាតមែនដែលរៀនមួយថ្ងៃពីរថ្ងៃចេះឬក៏ចាំបានម្លេះបងអូនរៀនតាំងពីដើមឆ្នាំរយៈពេលមួយឆ្នាំមកបងអូនចេះបាត់ហើយមែនមកចេះអីនៅក្នុងរយៈពេលមួយថ្ងៃពីរថ្ងៃហ្នឹងទេអញ្ចឹងក្នុងពេលមួយថ្ងៃពីរថ្ងៃដែលយើងជិតដល់ថ្ងៃប្រឡងនេះគឺយើងគ្រាន់តែមើលរំលឹកឡើងវិញត្រុសត្រុសណាដើម្បីឲ្យបងអូនចង់ចាំឡើងវិញតែប៉ុណ្ណោះណាគឺជាការមើលរំលឹកឡើងវិញមិនមែនជាការសម្រុករៀននោះទេណាបាទអញ្ចឹងនៅក្នុងអំឡុងពេលថ្ងៃប្រឡងនេះណា2ថ្ងៃ3ថ្ងៃនៃថ្ងៃអំឡុងថ្ងៃប្រឡងគឺគេធ្វើឲ្យអារម្មណ៍ស្រស់ថ្លាណាគេធ្វើឲ្យអារម្មណ៍ស្រស់ថ្លាគេមិនប្រើយុទ្ធសាស្ត្រមួយរាត្រីដើម្បីសិក្សាយកចេះទាំងអស់យកមកប្រឡងទេបាទគេសម្រាកលំហែស្ដាប់ចម្រៀងដើរលេងអីអញ្ចឹងទៅណាធ្វើម៉េចឲ្យអារម្មណ៍របស់គេនឹងស្រស់ថ្លាទី3បងអូនត្រូវកែទម្លាប់អាក្រក់មួយចំនួនចេញណាអញ្ចឹងបងអូនភាគច្រើនគឺនៅមានទម្លាប់អាក្រក់ច្រើនណាណាពិសេសគឺតាក់ទងទៅនឹងការសរសេរបាទយើងថ្នាក់ទី12ហើយទោះបីអក្សរមិនស្អាតយ៉ាងណាក៏ដោយប៉ុន្តែសូមឲ្យអានដាច់ណាឲ្យអានរួចបើពាក្យថាសរសេរឲ្យចេញថាសរសេរកុំចេញទៅជាកកគេបាទជឹងធ្វើម៉េចឲ្យអានរួចណាមិនស្អាតក៏អត់ចុះប៉ុន្តែឲ្យស្អាតឲ្យអានរួចមានក្បាលមានកន្ទុយមានដៃមានជើងរបស់គេមកទាំងអស់មកណាបាទទី2បងអូនតែងតែធ្វើប្រហែសបាទធ្វើប្រហែសតាក់ទងទៅនឹងការបំពេញកិច្ចការងារបងអូនតែងតែធ្វើប្រហែសនៅក្នុងការធ្វើសកម្មភាពផ្សេងៗណាបាទជឹងធ្វើប្រហែសយ៉ាងម៉េចខ្លះដូចជាដល់ថ្ងៃប្រឡងហើយបងអូនអត់ទាន់មានត្រៀមអ្វីទាំងអស់ណាបងអូនអត់ទាន់មានត្រៀមអ្វីទាំងអស់ដល់ទៅព្រឹកត្រូវប្រឡងបងអូនចាប់ដើមសវេសវ៉ាដើរទាញរោហើយងាកទៅខ្វះនេះងាកទៅខ្វះនោះបាត់នេះបាត់នោះទាំងអស់អត់មានគ្រប់ទេឃើញនេះបាទជឹងបងអូនបងអូនកែអាទម្លាប់អាក្រក់ទាំងអស់នឹងចេញបាទធ្វើប្រហែសមួយទៀតគឺបងអូនដេកណាអូធ្លាប់តែដេកចំតិតគូតថ្ងៃកប់ចុងថ្នោតឲ្យបងអូនអត់ទាន់ក្រោកទេជឹងបងអូនត្រូវរៀនកែទម្លាប់នឹងចោលឲ្យហើយរៀនកែទម្លាប់នឹងចោលឲ្យហើយក្រកឲ្យបានពីព្រឹកពិសេសនៅថ្ងៃប្រឡងហ្នឹងឯងឃើញទេបាទទី4មុននឹងធ្វើកិច្ចការណាមុននឹងចាប់បិចយកមកឆ្លើយសំណួរសរសេរនៅលើក្រដាស់កិច្ចការបងអូនត្រូវអានប្រធាន2ទៅ3ដងយ៉ាងតិចដើម្បីឲ្យបងអូនយល់អំពីប្រធានសិនតើប្រធានសំណួរឬក៏លំហាត់ហ្នឹងគេចង់សួរអំពីអ្វីគេចង់សួរអំពីអ្វីបើយើងមិនទាន់យល់ច្បាស់អំពីសំណួរហើយបងអូនចាប់ដើមធ្វើតែម្ដងបងអូនមិនអាចធ្វើទៅបានល្អទេពេលខ្លះចម្លើយដែលបងអូនដាក់មកវាចាក់នឹងអត្តន័យនៃសំណួរណាខុសពីអ្វីដែលសំណួរគេចង់បានបាទជាងយើងត្រូវអានណាប្រធាន2ទៅ3ដងយ៉ាងតិចដើម្បីឲ្យយល់ច្បាស់ជាមុនសិនមុននឹងចាប់ដើមធ្វើសំណួរបាទទី5បងអូនត្រូវមានបំរុងប្រយ័ត្នខ្ពស់ទៅលើកិច្ចការណាបងអូនត្រូវមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់ទៅលើកិច្ចការពិសេសទី1គឺសัญลักษณ์កិច្ចការសัญลักษณ์កិច្ចការបងអូនត្រូវយកចិត្តទុកដាក់ក្នុងការគ្រប់គ្រងឲ្យបានល្អខ្លាចវារហែកណាខ្លាចវារហែកឬក៏ប្រឡាក់ពេលខ្លះញ៉ាំទឹកទុកដាក់មិនបានល្អកពប់ដាក់ធ្វើឲ្យសើមរដាច់សัญลักษณ์កិច្ចការបាទត្រូវខ្យល់ប៉ាងរយះឬក៏លក្ខណៈបច្ចេកទេសណាមួយបាទអញ្ចឹងគឺធ្វើឲ្យសัญลักษณ์កិច្ចការរបស់យើងរហែកណាបាទអញ្ចឹងប្រុងប្រយ័ត្នទៅលើសัญลักษณ์កិច្ចការនោះឲ្យបានខ្ពស់ប្អូនត្រូវពិនិត្យសារឡើងវិញនៅពេលដែលប្អូនធ្វើចប់ហើយណាអញ្ចឹងនេះជាការប្រុងប្រយ័ត្នរបស់ប្អូនមួយយ៉ាងល្អពេលដែលប្អូនធ្វើចប់សល់ម៉ោងប្អូនកុំប្រញាប់ចេញទោះបីវាយជួង15នាទីអនុរិយអនុញ្ញាតឲ្យចេញហើយក៏ដោយប្អូនកុំបន្ទាន់ចេញណាប្អូនត្រូវយកកិច្ចការនឹងមកអានសារឡើងវិញពិនិត្យមើលសារឡើងវិញខ្លាចក្រែងលោប្អូនភ្លេចសំណួរណាមួយដែលមិនទាន់ធ្វើឬក៏មិនបានដាក់ឈ្មោះឬក៏មិនបានដាក់លេខតុកត្រឹមត្រូវណាបាទទី5ប្អូនត្រូវចេះស្ដាយសូមបីតែមួយវិនាទី
ប្អូនត្រូវចេះស្ដាយសូមបីតែមួយវិនាទីអញ្ចឹងក្នុងពេលប្រឡងណានាទីវិនាទីគឺមានសារៈសំខាន់ណាស់សម្រាប់ប្អូនណាមានសារៈសំខាន់ណាស់សម្រាប់ប្អូនប្អូនកុំចាប់អារម្មណ៍ឬកុំដកអារម្មណ៍របស់ប្អូនទៅកាន់មនុស្សជុំវិញដែលគេកំពុងយកសញ្ញាកិច្ចការទៅដាក់ជូនគ្រូអនរិយបើប្អូនធ្វើមិនទាន់ហើយប្អូនត្រូវតែចង់អារម្មណ៍ដើម្បីធ្វើសំណួរឬក៏លំហាត់នោះឲ្យហើយណាទោះបីជានៅច្រើនយ៉ាងណាក៏ដោយប្អូនត្រូវតែព្យាយាមធ្វើរហូតដល់ជួងចុងក្រោយដែលលោកគ្រូប្រកាសថាប្រមូលសញ្ញាកិច្ចការមួយវិញទៀតបើប្អូនមិនសូវចេះឬមិនយល់អំពីសំណួរទេប្អូនព្យាយាមសរសេរឲ្យបានច្រើនណាប្អូនព្យាយាមសរសេរឲ្យបានច្រើនសួរថាខ្ញុំសរសេរមិនបានច្រើនបើខ្ញុំមិនចេះផងនឹងដូចលោកគ្រូបានប្រាប់ហើយថាប្អូនអានសំណួរឲ្យយល់ថាគេចង់និយាយពីអីគេចង់និយាយអំពីអីឧទាហរណ៍សំណួរគេចង់និយាយអំពីកសិកម្មអូនសរសេរឲ្យតែន័យតកតទៅនឹងកសិកម្មគំនិតរបស់ប្អូនយល់យ៉ាងម៉េចប្អូនសរសេរមកណាឲ្យតែតកតងទៅនឹងប្រធានប្អូនសរសេរឲ្យបានច្រើនមកណាបាទលោកគ្រូលើកទឹកចិត្តឲ្យប្អូនសរសេរឲ្យបានច្រើនបាទទី6កុំទុកសំណួរចោលណាភាកច្រើនប្អូនតែងតែគិតថាប្អូនអត់ចេះទេណាសំណួរនឹងអានហើយអានទៀតយ៉ាងណាក៏មិនចេះដែរមិនយល់ដែរប្អូនព្យាយាមទុកសំណួរចោលទុកសំណួរចោលស្មើនឹងប្អូនបានសូន្យដោយមិនបានធ្វើអ្វីសោះនៅលើសញ្ញាកិច្ចការណាប្រសិនបើនៅលើកិច្ចការទាំងមូលប្អូនអត់ចេះគ្រប់សំណួរប្អូនមិនបានធ្វើគ្រប់សំណួរនោះមានន័យថាប្អូនសូន្យលើមួយមុខវិជ្ជាហើយណាបាទប្អូនសូន្យមួយមុខវិជ្ជាហើយសូនប្រមាណមុខវិជ្ជាដែលគេមិនបានបកស្រង់បន្ទុកយើងបងដឹងទេឃើញទេបាទនេះជាអ្វីដែលបងត្រូវតែគិតកុំទុកសំណួរចោលព្យាយាមធ្វើឲ្យអស់ពីសមត្ថភាពចេះសំណួរណាបងធ្វើសំណួរនឹងមុនណាចេះសំណួរណាបងធ្វើសំណួរនឹងមុនបាទអញ្ចឹងប្រឹងប្រែងធ្វើឲ្យអស់ពីសមត្ថភាពឧទាហរណ៍សំណួរសួរថាបាទនេះលោកគ្រូបង្ហាញប្អូនអំពីរបៀបនៃការធ្វើនៅសំណួរឧទាហរណ៍សំណួរសួរថាសំណួរទី1តើសភាវគតិនិងទម្លាប់ខុសគ្នាបែបណាសំណួរទី2តើត្រូវមានវិធីនានាអ្វីខ្លះដើម្បីឲ្យបុគ្គលម្នាក់ម្នាក់មិនចង់ពុករលួយមិនអាចពុករលួយនិងមិនហ៊ានពុករលួយនៅកម្ពុជាសំណួរទី3ដើម្បីសម្រេចបាននៅសិទ្ធិទទួលការអប់រំតើសមីខ្លួនកុមារនិងស្ថាប័នពាក់ព័ន្ធត្រូវធ្វើដូចម្តេចខ្លះបាទប្រសិនបើសំណួរសួរបែបនេះតើប្អូននឹងឆ្លើយបែបណាណាប្រសិនបើសំណួរសួរបែបនេះតើប្អូនគិតថានឹងឆ្លើយបែបណាប្អូនគិតថានឹងឆ្លើយជាលក្ខណៈរៀបរាប់ឬក៏ពិពណ៌នាប្អូនគិតថាឆ្លើយជាលក្ខណៈវែងញែកឬក៏យ៉ាងណាណាបាទប្អូនត្រូវចាំថាប្រសិនបើសំណួរគេសួរអំពីភាពខុសគ្នាគេសួរអំពីផលប៉ះពាល់ឬក៏បង្កការលំបាកគុណវិបត្តិឬក៏គុណសម្បត្តិឬក៏សំណួរគេសួរថាចូលប្រៀបធៀបប្អូនត្រូវឆ្លើយផ្ដាច់ចេញពីគ្នាម្ដងមួយចំណុចម្ដងមួយចំណុចណាមិនត្រូវឆ្លើយច្របល់លាយបញ្ចូលគ្នានឹងទេណាបាទតម្រងសំណួរពណ៌នាផ្សេងតម្រងសំណួរដែលយើងត្រូវវែកញែកធ្វើការប្រៀបធៀបគូផ្គងលក្ខណៈខុសឬក៏លក្ខណៈដូចគុណសម្បត្តិមិនដូចនឹងសំណួរបែបពណ៌នាទេណាមិនដូចនឹងសំណួរបែបពណ៌នាទេឧទាហរណ៍សំណួរដែលប្អូនត្រូវឆ្លើយបែបពណ៌នាគេសួរថាពហុសាសនាមិនមែនជាប្រភពនៃទំនាស់និងសង្គ្រាមទេឬក៏ពហុសាសនាមិនមែនជាសត្រូវនៃសន្តិភាពទេចូលពន្យល់បាទអញ្ចឹងបើគេសួរបែបនេះទៅប្អូនឆ្លើយជាលក្ខណៈរៀបរាប់ឬក៏ពណ៌នាជាលក្ខណៈបកស្រាយពន្យល់ប្រាប់គេត
ែបើសំណួរដោយលោកគ្រូលើកឡើងខាងដើមអំបញ្ញមិញ3នេះគឺប្អូនត្រូវតែឆ្លើយបំបែកចេញពីភាពខុសគ្នាផ្ដាច់ចេញពីគ្នាមិនត្រូវឆ្លើយឲ្យវាច្បល់ចូលគ្នាបែបហ្នឹងទេណាតើយើងត្រូវសរសេរយ៉ាងដូចម្ដេចនៅលើសញ្ញាកិច្ចការរបស់យើងនេះលោកគ្រូសូមចែករំលែកប្អូនតាក់ទងទៅនឹងការសរសេរចម្លើយនៅលើសញ្ញាកិច្ចការរបស់យើងជាទូទៅប្អូនប្អូនតែងតែសរសេរដោយមិនមានល្បះមិនមានឃ្លាឃ្លោងមិនមានដើមបន្ទាត់មិនមានចុះបន្ទាត់ត្រឹមត្រូវទេណាជាងកន្លែងនេះប្អូនត្រូវងាកមកគិតឡើងវិញថាកិច្ចការដែលប្អូនមានរចនាប័ទ្មល្អគឺជាកិច្ចការដែលងាយនឹងមើលជាកិច្ចការដែលទាក់ទាញអារម្មណ៍របស់អ្នកកែធ្វើឲ្យគេចាប់អារម្មណ៍និងចង់កែកិច្ចការរបស់ប្អូនបាទជាលោកគ្រូសូមបញ្ជាក់ឲ្យបញ្ជាក់ទៀតថាបើអក្សររបស់ប្អូនអាក្រក់យ៉ាងណាក៏ដោយប៉ុន្តែប្អូនគប្បីសរសេរឲ្យបានច្បាស់ច្បាស់អានបានណាអានរួចមានរបៀបអាចមើលដឹងថាលេខរៀងសំនួរនៅកន្លែងណាមានដើមបន្ទាត់មានចុះបន្ទាត់ណាមានដើមបន្ទាត់និងមានចុះបន្ទាត់ពិសេសគឺអាចបង្ហាញឲ្យអ្នកកែមើលឃើញថានេះសំនួរទី1នៅកន្លែងនេះសំនួរទី2នៅកន្លែងនេះគេអាចរកសំនួរឃើញប្អូនមិនត្រូវសរសេរឲ្យស្មើគ្នាតាំងពីលើចុះក្រោមសំបីតែលេខសំនួរនោះទេណាបាទតិចទៀតប្អូននឹងឃើញអំពីគំរូដែលលោកគ្រូនឹងធ្វើឲ្យប្អូនមើលប្រសិនបើប្អូនសរសេរខុសណាកំពុងតែប្អូនសរសេរចម្លើយនៅលើកិច្ចការស្រាប់តែចម្លើយនោះប្អូនសរសេរទៅប្អូនយល់ថាអូខ្ញុំសរសេរនេះខុសហើយចាក់ប្រធានហើយតើខ្ញុំនឹងត្រូវធ្វើបែបណាបាទអញ្ចឹងប្អូនកំភៃណាបើប្អូនសរសេរខុសប្អូនកំភៃស្លន់ស្លោប្អូនកុំទៅគូសបន្ទាត់ច្រើនត្រួតគ្នានៅលើកន្លែងដែលខុសប្អូនកុំប្រើទឹកលុបប្អូនកុំប្រើជ័រលុបប្អូនអាចធ្វើការគូសបន្ទាត់តែមួយខ្សែនៅលើតួអក្សរដែលខុសនោះជាការល្អប្អូនត្រូវធ្វើតាមការណែនាំរបស់គណៈកម្មការអនុរិយណាបាទបើប្អូនធ្វើខុសកន្លែងណាមួយប្អូនមានចម្ងល់កន្លែងណាមួយប្អូនត្រូវសួរទៅកាន់លោកគ្រូអ្នកគ្រូអានរះបាទនោះជាការល្អប្អូនត្រូវទប់អារម្មណ៍កុំភ័យកុំស្លន់ស្លោកុំគិតថាអូខ្ញុំធ្លាក់ហើយប៉ុណ្ណេះមិនធ្លាក់ទេណាប្អូនអត់ធ្លាក់ទេអញ្ចឹងប្អូនសុំការណែនាំពីលោកគ្រូអានរះថាលោកគ្រូខ្ញុំធ្វើខុសកន្លែងនេះខ្ញុំអាចលុបបានអត់ខ្ញុំអាចធ្វើយ៉ាងម៉េចដើម្បីលុបនៅកន្លែងហ្នឹងខ្ញុំគោះបន្ទាត់តែមួយខ្សែនៅលើនឹងបានអត់បាទប្អូនត្រូវសួរគាត់ឲ្យច្បាស់នៅកន្លែងតើយើងត្រូវធ្វើអ្វីខ្លះក្នុងអំឡុងពេលប្រឡងណាបាទប្អូនត្រូវធ្វើអ្វីខ្លះក្នុងអំឡុងពេលប្រឡងចុះក្នុងអំឡុងពេលប្រឡងណាមួយថ្ងៃពីរថ្ងៃមុនពេលប្រឡងប្អូនត្រូវគេងឲ្យបានឆ្អែតនិងប្រយ័ត្ននៅការញ៉ាំអាហារណាដែលប៉ះពាល់ដល់សុខភាពពិសេសអាចធ្វើឲ្យរាករូសបានចុះប្អូនត្រូវគិតដល់ចំណុចនេះឲ្យបានច្បាស់ណាពិសេសគឺគេងឲ្យឆ្អែតឲ្យយើងមានកម្លាំងគ្រប់គ្រាន់ដើម្បីធ្វើកិច្ចការទី2ប្អូនត្រូវត្រៀមសម្ភារៈនៃដំណើរការប្រឡងរបស់យើងណាប្អូនត្រូវត្រៀមសម្ភារៈក្នុងដំណើរការប្រឡងរបស់យើងមានដូចជាប៊ិចបន្ទាត់កាតសិស្សឬក៏កាតប្រឡងនឹងប្អូនត្រូវរៀបចំវាឲ្យស្អាតប៊ិចមិនត្រូវមានតែមួយដើមទេណាលោកគ្រូសូមបញ្ជាក់ឲ្យបញ្ជាក់ទៀតថាប៊ិចមិនត្រូវមានតែមួយដើមទេក្នុងថ្ងៃប្រឡងប្អូនអាចទិញពី3ដើមទៅពណ៌ដូចគ្នាបិចតែមួយប្រភេទបើសិនជាករណីសរសេរមិនកើតប្អូនអាចជំនួសគ្នាបានកុំទិញប្រភេទបិចខុសគ្នាដែលអាចនឹងមានលក្ខណៈខុសគ្នាជួនកាលដិតតូចដិតធំជាងគ្នាប្អូនសរសេរទៅហាក់បីដូចជាប្អូនកំពុងតែបដូរហើយណាបាទគេថាប្អូនធ្វើសញ្ញាសម្គាល់ហើយអញ្ចឹងប្អូនត្រូវទិញប្រភេទបិចតែមួយយ៉ាងហោចណាស់ឲ្យបាន3ដើមណាបាទទី3កុំដាក់តាមខ្លួននៅសំណៅឯកសារបាទអញ្ចឹងបងប្អូនកុំព្យាយាមដាក់សំណៅឯកសារមកតាមខ្លួនធ្វើអ្វីពីព្រោះបងប្អូនដាក់មកបានក៏មិនអាចមើលបានដែរគេធ្វើការឆែកបងប្អូនតាំងពីខ្លោងទ្វាររហូតដល់ក្នុងបន្ទប់រៀន
ពេលដល់ក្នុងបន្ទប់ក៏ប្អូនមិនអាចដកសំណៅឯកសារទាំងអស់នោះយកមកចម្លងបានដែរអញ្ចឹងប្អូនមិនបាច់ដាក់ឲ្យហត់ទេណាកុំបាច់ដាក់ឲ្យហត់នាំតែមានបញ្ហាដល់ខ្លួនឯងពិសេសគឺទូរស័ព្ទណាទូរស័ព្ទនាឡិកាដៃអេឡិចត្រូនិកដែលគេមិនអនុញ្ញាតឲ្យប្អូនយកចូលប្អូនកុំព្យាយាមយកចូលមកឯងណាមានឪពុកមានម្ដាយមានបងប្អូនដែលជូនមកប្រឡងប្អូនផ្ញើទុកនៅខាងក្រៅឬបើសិនជាអាចប្អូនកុំយកមកតាមទុកនៅផ្ទះវាអត់មានបញ្ហាអីទេណាគ្មានបញ្ហាដែលប្អូនចាំបាច់ត្រូវប្រើសម្ភារៈទាំងអស់នោះក្នុងពេលប្រឡងទេទី4ប្អូនត្រូវមកដល់មណ្ឌលប្រឡងឲ្យបានមុនម៉ោងជាការល្អបំផុតណាកុំចាំដល់តែជិតដល់ហើយបានប្អូនមកដល់កុំចាំទាល់តែគេវាយជួងឲ្យចូលបន្ទប់ហើយបានប្អូនមកដល់ប្អូនត្រូវមកឲ្យបានមុនម៉ោងយ៉ាងហោចណាស់កន្លះម៉ោងដើម្បីឲ្យប្អូនអាចអង្គុយលេងសម្រាកចិត្តកាយធ្វើខ្លួនឲ្យស្រឡះកុំឲ្យហត់កុំឲ្យតក់កហល់ណាបាទឥឡូវលោកគ្រូបង្ហាញប្អូនអំពីរបៀបនៃការសរសេរនៅលើសន្លឹកកិច្ចការតើយើងត្រូវសរសេរបែបណាឧទាហរណ៍សំណួរទី1គេសួរថាតើសភាវគតិនិងទម្លាប់មានលក្ខណៈខុសគ្នាបែបណាអញ្ចឹងបើសិនជាគេសួរសំណួរប្រភេទនេះប្អូនត្រូវសរសេរចម្លើយបែបនេះណាបងអូនត្រូវសរសេរចម្លើយបែបនេះអូនឃើញបាទឃើញហើយណាលេខរៀងសំណួរគឺនៅដាច់អំពីចម្លើយណាលេខរៀងសំណួរនៅដាច់អំពីចម្លើយដែលបងអូននឹងចុះចូលទៅសំណួរទី2ក៏បងអូនមិនសរសេរប៉ះជាមួយនឹងចម្លើយដែរបើន័យថាលេខរៀងសំណួរយើងនៅខាងមុខអក្សរណានៅមុខចម្លើយដែលគេមើលដឹងថាកន្លែងនេះសំណួរទី1កន្លែងនោះសំណួរទី2ហើយមួយទៀតដែលប្អូនចំណាញ់នោះគឺពេលដែលធ្វើរួចប្អូនអាចពិនិត្យសារឡើងវិញងាយស្រួលដឹងថាអោះខ្ញុំភ្លេចសំណួរនេះឬក៏ខ្ញុំបានធ្វើគ្រប់សំណួរហើយណាបាទនឹងទី1ទី2ជាលក្ខណៈប្រៀបធៀបអំពីភាពខុសគ្នាបាទគឺយើងត្រូវធ្វើបែបនេះណាយើងត្រូវធ្វើបែបនេះហើយមុននឹងយើងចាប់ដើមធ្វើគេសួរថាសភាវគតិនឹងទម្លាប់មានលក្ខណៈខុសគ្នាបែបណាប្អូនមិនត្រូវដាក់ថាសភាវគតិនឹងទម្លាប់មានលក្ខណៈខុសគ្នាដូចជាហើយប្អូនដាក់ថាសភាវគតិតែម្ដងហើយប្អូនដាក់ថាទម្លាប់តែម្ដងបាទប្អូនគួរតែដាក់និយមន័យឲ្យនៃពាក្យនីមួយៗនឹងសិនសភាវគតិជាអីជាការប្រព្រឹត្តដែលដែររបស់សត្វមានជីវិតទៅតាមប្រភេទនីមួយៗហើយចាំប្អូនដាក់អំពីចំណុចរបស់សភាវគតិទី2ទម្លាប់ប្អូនឲ្យនិយមតំណែងទម្លាប់សិនតើបប្អូនដាក់អត្តន័យនៃទម្លាប់នឹងចុះមកណាបង្ហាញពីភាពខុសគ្នារវាងសភាវគតិនិងទម្លាប់អ្វីដែលសំខាន់មួយទៀតនៅក្នុងនេះប្អូនមិនអាចយកមកប្រៀបធៀបគ្នាទន្ទឹមគ្នាដោយប្អូនធ្វើការពុះកណ្ដាលនោះទេណាមិនអាចធ្វើការពុះក្រដាសជា2ដើម្បីពេញញែកអំពីភាពខុសគ្នារវាងសភាវគតិប្អូនមិនអាចយកសភាវគតិដាក់ខាងឆ្វេងទម្លាប់ដាក់ខាងស្ដាំបានទេប្អូនត្រូវតែធ្វើពីលើចុះក្រោមដូចឧទាហរណ៍ដែលប្អូនលោកគ្រូកំពុងធ្វើឲ្យប្អូនមើលនេះបាទសំណួរទី2បាទឧទាហរណ៍ទី2តើត្រូវមានវិធានការអ្វីខ្លះដើម្បីឲ្យបុគ្គលម្នាក់មិនចង់ពុករលួយមិនអាចពុករលួយនិងមិនហ៊ានពុករលួយនៅកម្ពុជាបាទអញ្ចឹងកន្លែងនេះគេសួរថាបុគ្គលម្នាក់ដែលមិនចង់មិនហ៊ានមិនអាចពុករលួយនៅកម្ពុជាអញ្ចឹងចម្លើយយើងត្រូវធ្វើម៉េចបាទដោយគ្រូប្រាប់ខាងដើមហើយថាលេខរៀងសំណួរប្អូនត្រូវតែដាក់នៅពីមុខអក្សរដែលយើងសរសេរចម្លើយធ្វើយ៉ាងណាឲ្យឃើញលេខសំណួរនេះនៅដាច់តែឯងណានៅដាច់តែឯងមិនឲ្យឆ្ងាយពេកមិនឲ្យជិតពេកមិនឲ្យបង្កប់នៅក្នុងចម្លើយទេត្រូវនៅពីមុខបែបនេះរួចហើយប្អូនត្រូវចែកណាមិនឆ្លើយច្បូកច្បល់ទេពីព្រោះសំណួរនេះមិនមែនជាប្រភេទសំណួរពីពណ៌នាច្បូកច្បល់អញ្ចឹងប្អូនត្រូវញែកទី1ណាប្អូនឃើញហើយថាដើម្បីឲ្យបុគ្គលម្នាក់មិនចង់ពុករលួយមិនអាចពុករលួយនិងមិនហ៊ានពុករលួយនៅកម្ពុជាយើងត្រូវទី1គឺត្រូវអីត្រូវអប់រំឃើញទេបាទត្រូវអប់រំអញ្ចឹងយើងពណ៌នាអប់រំនឹងចេញមកបាទចប់យើងមិនត្រូវទៅសេថាបង្ការតទៅពីខាងមុខចម្លើយនឹងទេបងត្រូវចុះបន្ទាត់មកបងដាក់ថាបង្ការនៅខាងក្រោមហើយយើងរៀបរាប់ពីការបង្ការហ្នឹងយើងត្រូវធ្វើម៉េច
បានចប់យើងចុះមកទប់ស្កាត់បាទទប់ស្កាត់ហើយគឺយើងអនុវត្តច្បាប់ឃើញណាយើងអត់ទៅសេតគ្នាទៅខាងមុខទេណាបាទពីព្រោះវាជាប្រភេទសំណួរដែលយើងត្រូវញែកឲ្យដាច់ពីគ្នាណាបងត្រូវចាំថាសរសេរឲ្យច្បាស់មានឃ្លាមានលម្អមានចុះបន្ទាត់អាចមើលឃើញលេខរៀងសំណួរអានហើយអានទៀតឲ្យយល់ពីសំណួរចេះសំណួរមួយណាបងធ្វើសំណួរមួយនោះកុំមើលស្រាលលើសំណួរងាយៗភាកច្រើនណាបងភាកច្រើនបងសម្រុកទៅរកតែសំណួរណាដែលមានពិន្ទុច្រើនទេណាបាទបងគិតថាសំណួរទី1ពិន្ទុតិចសំណួរទី2ពិន្ទុតិចត្រឹម5ពិន្ទុត្រឹម6 7ពិន្ទុបងអត់ធ្វើទេបងទៅរកសំណួរដែល10ពិន្ទុ15ពិន្ទុ20ពិន្ទុបងទៅរកសំណួរច្រើនប៉ុន្តែបងក៏កំភ្លេចថាសំណួរដែលពិន្ទុច្រើនក៏ជាប្រភេទសំណួរពិបាកដែរណាក៏ជាប្រភេទសំណួរពិបាកដែរកាលណាបងទាញអារម្មណ៍របស់បងទៅគិតធ្វើសំណួរដែលពិបាកមុនខួរក្បាលរបស់បងចាប់ផ្ដើមដំណើរការយ៉ាងក្តៅកកុកណាខួរក្បាលរបស់បងចាប់ផ្ដើមធ្វើការយ៉ាងហត់នឿយហេតុនេះពេលដែលបងត្រឡប់មកធ្វើសំណួរដែលងាយវិញខួរក្បាលរបស់បងកំពុងតែក្តៅហើយពេលខ្លះបងអាចនឹងស្មុគស្មាញបងអាចនឹងភ្លេចអាចគិតមិនឃើញទៅលើសំណួរដែលងាយនឹងក៏ថាបានហេតុនេះសំណួរណាក៏ដោយដែលបងចេះបងមិនត្រូវបោះបង់ឬក៏មើលស្រាលវាទុកវាចោលសិនទេបងធ្វើវាឲ្យហើយណាយើងធ្វើពីអ្វីដែលងាយទៅរកអ្វីដែលលំបាកណាគិតពីងាយទៅរកលំបាកធ្វើអាងាយងាយឲ្យហើយសិនជាដំណាក់កាលរបស់យើងដែលខួរក្បាលរបស់យើងវាធ្វើដំណើរសន្សំសន្សំណាវាអត់សម្រុកទេបាទអញ្ចឹងលោកគ្រូសូមណែនាំបងឲ្យធ្វើបែបនេះបាទអញ្ចឹងលោកគ្រូក៏សូមអរគុណសម្រាប់ការយកចិត្តទុកដាក់ណាតាមដានទៅលើវីដេអូមេរៀនដែលលោកគ្រូបានចែករំលែកនៅបទពិសោធន៍ខ្លះៗទៅកាន់បងនៅក្នុងការធ្វើទៅលើកិច្ចការរបស់យើងនៅថ្ងៃប្រឡងទាំងអស់គ្នាបាទហើយលោកគ្រូក៏សូមជូនពរឲ្យបងប្អូនទទួលបានលទ្ធផលល្អទាំងអស់គ្នាផងដែរបាទសូមអរគុណ